ចាសសួស្តីលោកអ្នកនាងបណ្ឌិតស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ 5កើតខែចេត្រឆ្នាំរកានៅប្រាសាទពុទ្ធសករាជ 2505ត្រូវនៅថ្ងៃទី 30ខែឧសភាគ្រិស្តសករាជ 2017ចាសលោកអ្នកនាងនិងបណ្ឌិតស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ បទសម្ភាសន៍របស់លោកថៃពីយ៉ាជាមួយអ្នកស្រីអៀងសុផាប្រធានារីសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំអឺរ៉ុបស្ដីពីការប្រារព្ធពិធីបុណ្យរំលឹកខួប 68ឆ្នាំនៃថ្ងៃបាត់បង់ទឹកដីកម្ពុជាក្រោមតាមដោយនេតិសៀវភៅខ្មែររៀបរៀងដោយលោកសានសវិតនេតិសង្គមវិទ្យារៀបរៀងដោយលោកខេងខេមរៈតមកមាននេតិតន្ត្រីប្រចាំថ្ងៃ បន្ទាប់មកមាននេតិវិបត្តិសង្គមខ្មែរនៅសតវត្សទី19ក្រោមការគៀបសង្កត់របស់សៀមនឹងយួនរៀបរៀងដោយលោកនួនសុខវែងនេតិព្រះពុទ្ធសាសនារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាសជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកថៃពីយ៉ានិងអ្នកស្រីអៀងសុផាប្រធានារីសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំអឺរ៉ុប ស្ដីពីការប្រារព្ធពិធីបុណ្យរំលឹកខួប 68ឆ្នាំនៃថ្ងៃបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមដោយបារាំងបានកាត់ទៅឲ្យយួនចាសសូមអញ្ជើញស្ដាប់ដោយតទៅបាទថាទីយ៉ាជាបឋមសូមជម្រាបសួរបងប្អូនខ្មែរក្នុងក្រៅប្រទេសជាទីគោរពនៅទីមេត្រីថ្ងៃនេះខ្ញុំមានកិត្តិយសបានជួបអ្នកស្រីអៀងសុផាជាប្រធាននារីសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំអឺរ៉ុប ដើម្បីសាកសួរបញ្ហាមួយចំនួនស្រីអំពីជាពិសេសគឺបុណ្យខួបលើកទី68ថ្ងៃបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមយើងដែលនឹងរៀបចំធ្វើនៅថ្ងៃទី 4 ខែមិថុនាឆ្នាំ 2017ខាងមុខនេះបាទជម្រាបសួរលោកអ្នកស្រីអាតុសជម្រាបសួរអ្នកស្រីអៀងសុផាទៀត ចាជម្រាបសួរលោកពិយ៉ាចាបាទអរគុណអរគុណហើយមិនលោកអ្នកស្រីសុខសប្បាយជាទេចាសុខសប្បាយសូមអរគុណបាទបាទអនុញ្ញាតសូមអនុញ្ញាតសួរសំណួរតែពីរសំណួរទី1បាទសំណួរទី1ស្ដីអំពីថាថ្ងៃទី 4ខែមិថុនាឆ្នាំ 2017ខាងមុខនេះយើងនឹងរៀបចំធ្វើបុណ្យខួប បានលើកទី68នៃការបាត់បង់ទឹកដីកម្ពុជាក្រោមយើងដូចអ្នកស្រីបានជាហើយថានៅថ្ងៃទី4ខែមិថុនាឆ្នាំ2949រយសាយសប្រាំបួនប្រធានាធិបតីបារាំងឈ្មោះវ៉ាំងសឹងអូរីយ៉ូលបានប្រគល់ទឹកដីខ្មែរកម្ពុជាក្រោមយើងនឹង21ខេត្តទៅឲ្យស្ដេចយួនបាវដាយបាទ គឺត្រង់ចំណុចទាំងហើយដែលខ្មែរយើងជារៀងរាល់ឆ្នាំតែងតែធ្វើបុណ្យខួបរំលឹកដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយនឹងឲ្យបានយល់បានដឹងហើយមានការឈឺចាប់នឹងហើយដើម្បីបង្ហាញថាយើងមិនអាចទទួលបានទេតើចំពោះអ្នកស្រីវិញតើអ្នកស្រីយ៉ាងយល់យ៉ាងម៉េចដែរទាំងថ្ងៃថា ត្រង់ត្រូវហើយពីព្រោះថាវាជាការរំលឹកឲ្យកូនចៅជំនាន់ក្រោយបានដឹងបន្តតគ្នាអំពីប្រវត្តិសាស្ត្រដែលជួបចប់នោះប្រចាំឆ្នាំហើយយើងតែងតែធ្វើជារៀងរាល់ឆ្នាំប៉ុន្តែឆ្នាំនេះជាអំណោយទានល្អដែលថាចំថ្ងៃតែម្ដងគឺចំថ្ងៃទី 4ខែមិថុនាហើយចំជាថ្ងៃដែលយើងមានឱកាសធ្វើថ្ងៃសៅរ៍អាទិត្យគឺជាពេលវេលាល្អ ហើយកម្មវិធីបុណ្យនេះយើងនឹងធ្វើនៅវត្តកាន់តារាំងស៊ីជាក្រុងប៉ារីសនោះចាហើយអាសយដ្ឋានលោកចង់ជ្រាបគឺថាមាននៅលេខវ៉ាន់កាត់អាលេលូមូឡាំងម៉ាល 93 230ត្រង់លេអង្ហ្វង់បាទចាហើយក៏ ដែលយើងធ្វើកម្មវិធីបុណ្យនេះគឺពេលព្រឹកគឺយើងធ្វើតាមពិធីពុទ្ធសាសនាគឺតាមទំនៀមទម្លាប់
nhập nhập hay để bằng phụ chứ nè cam phụt sát nát lập thuộc bắn cứ miền chỉ thầm đá cứ muốn mau phụ muốn dương chụp chung phụt bỏ ra sát tưởng ơ mau bị chật nhái chụp chung kia miền thư cái thi namaska paratana trai sama tiên sơ về phật ta ha và kinh phật song phật phật tịch kết rồi hai dương cơ tự tu tiền bài chung kia hay màu đập pi à rơ xía dương miền bạch chung kia bạch phía xa lư bánh hà không ai cầm bạch chì cầu mà đập buôn nhỉ đập buôn nhỉ dạ màu à màu đập buôn cứ màu pi rơ xía mà bạch pi rơ xía bạn đọc thấy tôi vậy màu đập buôn cứ màu màu pi rơ xía dương bạch phía xa lư bánh hà không ai cầu dạ cầm bạch chì cứ miền bạch năng ai hãy cho bạch sạch đạch và miền bánh hà đi thà bọn miền bạch thái xóm chạy tông ná khác nhìn dạ bọn miền bạch thái khi miền muối cứ lục bún đi lấy tu sập lại bao coi cứ sôn trầm muối mà phay trầm bún tẹt sấp trầm bầy tí tí nữa xây đô ná lấy tu sập sôn trầm muối lấp mà phay bún sam sấp muối cao sấp trầm pì hay tí bấy nữa xây nà răn sôn trầm muối sai sấp bấy tẹt sấp bấy tam sấp trầm bấy sai sấp trầm pì ไอ้ที่บุญคือลูกตรานเรมีเลยโซนประมุ้ยสายสมุ้ยโซนประใบมาเพย์ประบุญสายสประใบไอ้กระทรวงจึงบอกบอกพระองค์จองบ้านตัวปรมีลำบัดทรงเตะตรงตามเลขางกล่าวไงจ้ะบ้านทรงเจ็บลูกตรานเรมีนั่งเลยตัวสับได้ลูกให้ลูกเจียคณะกรรมการดิบจำบอลไทยนุ่งพ้องไงที่บุญใครมีธนาชนำปีปอนตะปรมปีนั่งคือตัวสับได้เลขโซนประมุ้ยห้าสับมุ้ยเนี่ยจ้าโซนผมใบมาเพย์ผมบุ้นให้นังสายสับผมใบจ้าจ้าเลยตัวสัตว์ยังให้การปฏินี้คือเรียบจอมดาวลูกตรานไตรมีหนึ่งบ้านจ้าไอ้เฉลยยังมีในไทม์ที่ตึกครองปัญญาครองเรื่องไงบันยึงบันไทม์ที่เข้มส่งเชื่อเอาลูกจะใช้ดับบานลือสำเร็จตามวัตถุไปพบลูกให้กระทรวงว่าอาจมีลัทธิเพียบในจุ่มบนปาริฮึงหรือก่อนในชงายเอ็ดอาจมีลัทธิเพียบจึงจะโจรมันส่งจึงจะโจรมาบานจันก็ก็มาส่งเอาคุณมาเอาคุณให้เมื่อบรรทายมันจะเรื่องปัญหาสอบนิรกรรมหรือยึดบัตรบองตึกได้กรรมชีกรรมยึดมาพยมวยใครที่นี่แต่เนี่ยใส่เมียนแต่โทโจรมเจริญกรรมแบบเพียบจมูกนั่งลุกทักออกทักนั่งอยู่ชั่นนำมาหายหายตาเนี่ยใส่ยูยังไม่ได้บางเจียยังไม่บางเนี่ยใส่โจจีปฏิเทียนสมาคมอาจีสมาคมสหกรณ์ขมายกรรมยีกรอบิภพโลกนั่งตาเมืองกลุ่มน้องยังไม่มาละยังเหมือนเมียนกลุ่มน้องไอ้เด็กกับบรรทัดโดยท่าสิกได้ออกสังคมมวยบ่าวไปเจียปุรานีในรองตกมาอยู่ชั่นนำมาเอ้ยហើយក៏បានមកប្រទេសគេណាយើងឃើញអ្នកជាអ្នកចេះដឹងដូចជាលោកថៃលោកថៃឬក៏លោកថៃវៀននិងអ្នកចេះដឹងដទៃទៀតដែលជាសាស្ត្រាចារ្យជានិស្សិតអីបញ្ញវន្តពីដើមគាត់មានការភាររលឹកនៅឃើញយល់អំពីច្បាប់ប្រទេសពីច្បាប់អន្តរជាតិយល់ដឹងទៅគាត់ខំប្រឹងពុះពៀដើម្បីបានទៅចូលរួមដើម្បីទៀមទានៅសេរីភាពរបស់ខ្លួនទៅតាមច្បាប់ដែលយើងអាចធ្វើបានហ្នឹងក៏ខំប្រឹងតស៊ូហើយឆ្លងប្រទេសពីមួយទៅមួយហ្នឹងគាត់ចំណាយធនធានតាំងពីគាត់នៅក្មេងៗរហូតដល់ចាស់ហ្នឹងគាត់កាន់តែអាយុមានចម្រើនទៅហើយក៏កិច្ចការហ្នឹងក៏បានជោគជ័យបណ្ដាគឺសូមសរសើរនៅវិរភាពរបស់គាត់ហើយនៅបងប្អូនខ្មែរក្រោមយើងដែលមានការយល់ដឹងហ្នឹងគាត់បានជ្រោមជ្រែងរហូតបានកិច្ចការនោះបានចម្រើនទៅយ៉ាងច្រើនទៅហើយហើយដល់ឃើញកិច្ចការនេះវាបានសម្រេចមានផលប្រយោជន៍ថាយើងដើរត្រឹមត្រូវទៅតាមគោលការណ៍របស់អន្តរជាតិអញ្ចឹងខ្ញុំក៏ពេញចិត្តហើយខ្ញុំក៏ធ្លាប់ស្គាល់បងប្អូនខ្មែរក្រោមនៅក្នុងជំនាន់សម័យខ្មែរក្រហមទេដែលគេជលះទៅនោះខ្ញុំស្គាល់បងប្អូនខ្មែរក្រោមនិយាយពីរឿងប្រវត្តិសាស្ត្រផ្សេងប្រវត្តិសាស្ត្រខ្មែរក្រោមអីគេទៅលឺចាស់ទុំគាត់និយាយរៀបរាប់អីអញ្ចឹងទៅក៏
nó khởi thẳng tham ai dương bạn bắt bọn tức đầy tới đòi xa dương mình bạn tìm tìa với dương sự đăng cho bạp anh chấm chấm để dương mau bật tiết kỳ dương miền miền ảo ca hay cầm miền nhẹ chế đăng khom prang prang chấm có cho ruộng đó nè có đồng hồn bốn con là chỉ nhẹ cho ruộng đi cho ruộng chùm này đưa thầm mở tàu tìm tìa bắt tạc cam ấy tàu tìm tìa ấy bọn phụ dương còn hai từ chúng cô cho tới chú luôn tới cầu nó có miền cả bằng cao kia xã cô mấy nước nông ở rộp nước nông rôn ở trên tới cầu miền cả thừa ca chân bà to bà to kia được ca xe mạch chân thế mình miền ca tiêm tia ấy đồ dương nè càng là mùi mùi ấy thế nên vì ca xe mạch chất thôi cho chị ca pinh chất vâng bọc nhầm ស្មាក់ចិត្តទាំងអស់គ្នាពេលស្រុកគ្នានោះក៏នឹងដែលយើងមានកម្លាំងដើរមកទៅស្រុកគ្នាល្អធ្វើខ្ញុំពេញចិត្តខ្ញុំចង់ចូលរួមបាទចាហើយអ្នកស្រីយល់ឃើញថានៅពេលណាគេនិយាយពីរឿងទឹកដីខ្មែរកម្មជាក្រមនឹងមកភ័យមួយខែនិយាយអំពីការទុកសោកលំបាកប្រជាពលរដ្ឋខ្មែរយើងកម្មជាក្រមរាប់លាននាក់គឺថាអ្នកស្រីមានការក្តុកក្តួលក្នុងវងចិត្តមែនទេ ដូចខ្ញុំអត់ទៅលើសូរនិយាយពីរឿងខ្មែរខ្ញុំថាតែខ្មែរក្រោមឬតែខ្មែរលើឬខ្មែរកណ្ដាលអីទៅនិយាយពីរឿងខ្មែរហ្នឹងគឺមិនដឹងជាអ្វីអារម្មណ៍ខ្ញុំគឺថាជាធ្លាប់ដូចថាចេតនិកឃើញស្ដាយចេតនិកឃើញអាណិតពីពិសេសនឹកឃើញថាខ្មែរធ្លាប់មានអក្សរសាស្ត្រខ្លួនឯងធ្លាប់មានប្រវត្តិ ល្អរបស់ខ្លួនឯងហេតុអីបានជាយើងធ្លាក់ដល់ឋានៈនឹងហេតុអីអ្នកដែលយើងមកស្រុកគេយើងមើលឃើញនៅច្បាប់ដែលយើងគួរអាចតវ៉ាបានអ្នកចេះដឹងគេធ្វើហើយហេតុអីក៏យើងមិនគ្រប់តោះហើយខុសត្រូវតិចតួចខ្ញុំមិនដែលចាប់អារម្មណ៍អីទេបើថាយើងខុសតិចតួចយើងអាចនិយាយគ្នាបានខ្ញុំតែងតែនៅជាកណ្ដាល បាទដល់ខាងនេះស្ដាប់ខាងនោះប៉ុន្តែអ្វីដែលជាមិនតាក់ទងនឹងរឿងធំដុំទេខ្ញុំចាប់រំទេបើតាក់ទងនឹងរឿងការដើរទៅមុខដើម្បីជាតិខ្ញុំតែងតែចង់ឲ្យផ្សះផ្សាគ្នាជានិច្ចចង់ឲ្យខ្មែរទាំងខ្មែរណាក៏ដោយកុំឲ្យលឺសូរតែខ្មែរមួយតែដៀលខ្មែរមួយខ្ញុំតែងតែនិយាយប្រាប់ថាវាខ្មែរដូចតែគ្នាតើហេតុអីក៏គ្រាន់តែថា និយាយភាសារៀងរដូវបន្តិចយើងចាំបាច់រិះគន់គ្នាថាអ្នកនឹងនិយាយមិនច្បាស់និយាយមិនអីវាយើងគ្នាយ៉ាងហោចណាស់ក៏គ្នានៅនិយាយភាសាខ្មែរដែរទោះបីមិនច្បាស់យើងនៅតម្លៃត្រង់នឹងឯងត្រង់ថាគ្នានៅនិយាយភាសាខ្មែរបានន័យថាគាត់នៅស្រឡាញ់ខ្មែរដែរអញ្ចឹងអញ្ចឹងបានអារម្មណ៍ខ្ញុំមិនដែលបន្ទោសនឹងខ្មែរទោះបីនិយាយ ភាសាដូចអ្នកខ្មែរកម្ពុជាក្រោមនិយាយទៅយើងស្ដាប់មិនសូវបានត្បូងខ្មែរខាងលើនឹងនិយាយទៅដើមស្ដាប់មិនសូវបានដំបូងតែខ្ញុំចាប់អារម្មណ៍ថាគាត់និយាយភាសាខ្មែរបាទបាទអរគុណចាកិច្ចសម្ភារនេះនៅមានតសូមរងចាំស្ដាប់ភាគ